បាទហើយមូលហេតុដែលសាលានោះផ្ដល់រង្វាន់នោះគឺដោយសារតែគ្រឹះស្ថាននឹងគឺមានរចនាសម្ព័ន្ធត្រឹមត្រូវហើយមានបរិក្ខារត្រឹមត្រូវហើយមានការបង្រៀនសិស្សសាលានឹងបានល្អប្រសើរផងដែរហើយគុណភាពគ្រូបង្រៀនក៏បានល្អប្រសើរបាទនេះគឺជាអ្វីដែលកម្ពុជាកំពុងតែពង្រឹងបន្ថែមទៀតទៅលើវិស័យអប់រំទាំងវិស័យរដ្ឋទាំងវិស័យឯកជននោះឥឡូវយើងបន្តព័ត៌មាន